Chia bát tham nên nhâm sông gặp chấm điểm số. Nên khi nhâm chấm một đề sau phần cứ chỉ cùng một điểm thân tị bốn này sa la bát tham sắc sa cầm đủ cong cong cầm bông chân nắng khai cầm bông chân nắng. Chà, số sợi con cơn từng ngã khnhi chỉ tì sờ láng, ta con sọc sờ bài chỉ tì con. Nè cứ sọc sờ bài chỉ thò mặt đa hai nè cứ bật chỉ biến can được lực đó con chỉ khăng là con á. Chà, đây con đang hay tha chồng ngư khi đập làm bốn nơi tai bản toàn miệt thu sa tế đang bản đào bát tế xem xem được bộ phục lốc. Cậu đôi chia bát tế cam bát chia dường được chưa nè? Nè cứ nơi tai bản to ca bậc điện con pi chồng ngài nè con á. Tam rồi dạ bản đài sừng cúng. Đại là con ai cho rùm riêng cho mùi đẹp cựu bàn là con. Chà tam rồ dễ chá tu được tu hấp cài rồi nọp. Tại chỗ đi TV bảo lệ mập hơi bí. Tu được tu chết Campuchia tô tô có bí. Tùm bó Facebook chụp lời ca được bọc rồi xuống ọp rùm dụng chân kỳ là cựu Cambodia. Chá ông bà tòm thiết cư mệt bản đàn YouTube chụp lời ca được bọc rồi xuống ọp rùm dụng chân nâng kỳ là. Chà hay dương ảnh mình bản đài sắp sai chỉ tràn tiện là con á. Chân xong con tặng ở khả nha. Mấy ta dựa chất tục đạn nâng cho rùm riêng tặng ở khả nha. Nó con tràn con tặng ở khả nha. Vậy là con mình ảnh bị bán cư ca liêng xâm át đài. Nó con liêng xâm át đài ở bán xa át. Chà đập bây ca bia khuôn con. Ai phát bia chung ngư khuy đập rầm bốn nâng chung ngư xem xanh tiện. Ca liêng xâm át đài cư con trâu pra sạp bù nâng tự xa át. Chà con ai pra à con liêng sa mát đáy, con ai pra chê liêng sa mát đáy. Chà hai bà ca sầm khán thiết cứ con trâu tạ nà vót tới tám ca này nóm. Rồi bọc ra xuống, sổ khá phị bà là con á. Chà. Ở con chán con bán triêm xong bà đẹp sắc xa xa mà đập cho rùm riêng chùm mươi nè cử vô hai đến nơi nha thằng ngày này. Xong bà đẹp sắc xa để con trâu miên chia chùm bóng cử. Chà. Siêu phơ phía xa khám ai thân nặng tị buồn là con á. Chà hai con trâu miên xì phư kể cả tê, con trâu miên kể cả chân nuôn, con miên đầy xo, con miên phớt, chà bích, khám ạc đáy nâng xong bà đẹp sắc xa xem xem môi chùm nuôn tiện. Hai tì cần lại nghe riêng của con thử chứ được cần lại nghe bàn xong rung phong đáy nè con á. Bà sẵn mà miên ta xong bà đẹp riêng hai ạc miên tì cần lại bàn trâm trâu ẩn quy riêng để bàn xrua chà. Ê dạ bọn ông cá riêng xrua tế con có cùng ai tụi bàn chùm mấy đăng bàn đài. Chà. Chẳng trìm xâm rạp cá riêng chà, ở con trai tặng áo khnhi con, chẳng này cứ cất tha con bàn triêm xong bà đẹp sắc xa, xem rạp cho đôm điên chùm này cứ hài hài, nè con á, chẳng thằng ngày nấy, nè cứ nâng lược do một cái chia tham mây mùi tiện mộng người điên con, mến một cái chia tham mây con xong tổ, mì điên tham mây mùi tiện là con á, chẳng một cái chia cứ dương phi sạc mai thạ tị buồn đợt đài là chà, ở con trai con tặng áo khnhi, xong cho đôm điên chia mùi nè cứ, tạm đàn mơ nè con á, tạm đàn mơ là hãy cho đôm điên tiện á, cho đôm cướp sạc mà phiệp con. Nè cửu xua trái chá lao ý. Chà. Ăn một nè cửu bàn con. Tà, chú mươi nè cửu con. Một bữa chiếc phía xa khám ai thân ạ tị bốn, mê riêng tị đóp, sát nơ bật tê dương xóm nề. Chẳng thằng ngày ní, nè cửu nâng lượng dốc mê riêng xóm nề một người riêng con nè con nè. Chẳng ta thằng ngày mồn. Mê riêng chà, xóm nề riêng nằm bìa vầy. Tiếng ọc ní á. Thưa các lạc xa lăng vĩnh mưa con. Rung lạc xa lăng vĩnh. Chà, chẳng mày riêng xâm nê kai bật ngay môn dư riêng ẩm pi. Bấm pinh cầm nạp nâng tay cầm nạp trăng chùm lạch co hay nâng kho nè con á. Chà, bấm pinh cầm nạp nâng tay cầm nạp nơi trăng chùm lạch co hay nâng chùm lạch kho. Cái cáp tiết con tặng ạ khả nìa. Cái cáp tiết bạc lăng con. Bạc sư phơ cái cáp tiết tặng ạ khả nìa lăng. Chẳng xâm đạp bọt cả các tệ. Cứ con bàn riêng tràn xa mình tên. Hay bàn cho rùm. Thưa ca tay cầm nạp. Chúng mình cứ nông thân nạ tiết nó còn nó thằng ngày muốn á. Nó còn á. Chà. Chẳng cứ dâng cái tiếng ọc này á. Cốt mà sắp hãy nữa con. Cái ca tiết bọt con bạc nữ. Chà. Chẳng cứ thay bị thá. Cài nó còn á. Cái cách cao tệ. Chà, tặng ọc này cái cách cao tệ. Chân con ăn cái cao tệ cho mùi nè cửu con. Cho con tay cầm nạp bọt cả tệ mùi vết. Ẩm pi sắt nà mùi để con chỉnh chầm. Mặt đoàn tiết con. Cho con tay cầm nạp bọt cả tệ mùi vết. Chân xông tay mùi vết tệ đó con á. Ẩm pi sắt nà mùi để con chỉnh chầm. Hả lẽ con phân chất sát ai con? Sát ai con chấm cứ miên ai thà miên chai, miên chai ma, miên chai rục.
មកវ៉ាន់ទីណាកូនណាចាគោកបីអញ្ចឹងទៅឥឡូវកូនយកសត្វអីទាំងអស់គ្នាចាសម្រាប់អ្នកគ្រូយកសត្វឆ្កែមកធ្វើការតែងជាបទកកតិណាកូនណាចាអញ្ចឹងអ្នកគ្រូដាក់ហើយណាកូនណាកំណាប់របស់អ្នកគ្រូគឺអាគីឆ្កែខ្ញុំចឹងមានន័យថាឆ្កែរបស់អ្នកគ្រូឈ្មោះថាអាគីចាអាគីឆ្កែខ្ញុំបតកកតិជួយតែអ្នកគ្រូតែម្ដងទៅកូនតោះអាគីឆ្កែខ្ញុំយកពាក្យខ្ញុំជួននេះកូននេះអាគីឆ្កែខ្ញុំចឹងខ្ញុំជួននឹងអីកូនចាមិនតូចមិនធំចឹងខ្ញុំជួនជាមួយពាក្យថាធំមិនតូចមិនធំបន្តតិចកូនហើយសែនហើយសែនហានខ្លាកូនស្គាល់ពាក្យហានខ្លាអត់ហានខ្លាគឺខ្លាហានហ្នឹងឯងតែគង់ថាបတ်កំណាប់យើងត្រូវដាក់ឲ្យនេះកូនឲ្យជួនណាហានខ្លាបន្តតិចកូនវាជាសត្វមួយចាវាជាសត្វមួយកូនចាប់ដើមមើលពាក្យខ្លាជួនជាមួយនឹងអីហានខ្លាពាក្យខ្លាជួននឹងអីរកពាក្យឲ្យជួនគ្នាណាកូនណាវាជាសត្វមួយដែលមានប្រាជ្ញាដែលមានប្រាជ្ញាប្រាជ្ញាជួនជាមួយនឹងខ្លាឲ្យត្រូវជួនចូលនឹងឈៀងទី4ឈៀងទី6មួយទៀតកូនដែលមានប្រាជ្ញាតទៀតទឹកចិត្តវិញណាចាទឹកចិត្តវិញណាទឹកចិត្តវិញណាអីទៀតកូនចាស្មោះត្រង់នឹងម្ចាស់ណាកូនណាអ្នកគ្រូសេះបានត្រង់ទេកូនអក្សរលើក្តារខៀនកូនស្មោះត្រង់នឹងម្ចាស់នឹងស្អែកស្អើក៏ស្មោះត្រង់នឹងចាស្រអើណាកូនណាស្មោះត្រង់នឹងម្ចាស់ចាំណាកូនចាអត់បានត្រង់ទេកូនទឹកចិត្តវិញណាសូមលោកមើលចាអរគុណច្រើនកូនទាំងអស់គ្នាចាប់ដើមសតជាមួយអ្នកគ្រូណាកូនណាចាអាគីឆ្កែខ្ញុំបាត់កកតិអាគីឆ្កែខ្ញុំមិនតូចមិនធំហើយសែនហានខ្លាវាជាសត្វមួយដែលមានប្រាជ្ញាទឹកចិត្តវិញណាស្មោះត្រង់នឹងម្ចាស់ចាប់ដើមរកកន្លែងជួនសាក់មើលពាកជួនកូនពាកជួនថាជួនអត់កូនចាខ្ញុំជួនជាមួយនឹងអីកូនចាគឺជួនជាមួយនឹងពាកថាធំណាកូនណាខ្ញុំជួនជាមួយនឹងពាកថាធំកូនគូចឹងតែម្ដងដើម្បីងាយស្រួលកូនតោះទីកូនពាកខ្លាមែនសត្វខ្លាណាខ្លាគឺហានខ្លាគណៈយើងសរសេរកចង្លោស្រអាគឺហានខ្លាណាកូនណាអញ្ចឹងជួនជាមួយនឹងពាកអីកូនជួនជាមួយនឹងពាកណាណាកូនណាជួននឹងពាកណាហើយបន្តទៅជួននឹងអីទៅកូនអ្នកគ្រូគូអសើបានត្រង់ហ្នឹងកូនណាចាគឺជួនជាមួយនឹងពាកថាប្រាជ្ញាណាកូនប្រាជ្ញាហើយកន្លែងពាក្យមួយជួននឹងមាននេះគឺអត់ជួនគ្នាទេអាចលើកលែងបានណាកូនណាសម្រាប់បកកតិកូនដឹងហើយកណីលើកលែងចាសសារឡើងវិញអាគីឆ្កែខ្ញុំមិនតូចមិនធំហើយសែនហានខ្លាវាជាសត្វមួយដែលមានប្រាជ្ញាទឹកចិត្តវិញណាស្មោះត្រង់នឹងម្ចាស់ចាអរគុណចាអ្នកគ្រូគិតថាកូននិងអ្នកគ្រូប្រហែលជាមានកំណត់ផ្សេងគ្នាក្នុងការតែងណាកូនណាក្នុងការរើសយកប្រធានបទសត្វមកនិយាយណាអ្នកគ្រូយកឆ្កែក៏តែអ្នកកូនអាចថាតែងអំពីសត្វទាឬតែងអំពីសត្វគោឬតែងអំពីសត្វឆ្មាមិនអញ្ចឹងឯងកូនឯងក៏ប៉ុន្តែអ្វីដែលអ្នកគ្រូចង់បានគឺចំណាប់ជួន
ចាពួកក្នុងអត្តបទកាបគ្រប់អត្តបទកាបទាំងអស់ត្រូវតែរក្សាចំណាប់ជួនណាតាមបទវានីមួយនីមួយណាកូនណាអត់អាចថាម្ដងជួននេះម្ដងជួននោះបានទេអរគុណចានសំកូនពិនិត្យមើលសំណេររបស់កូនថាតើការសរសេរចំណាប់ជួនរបស់កូនបានត្រឹមត្រូវដែរឬទេចាទាំងអស់គ្នាកូនចាអរគុណច្រើនកូនធ្វើការផ្ទៀងផ្ទាត់ណាកូនណាផ្ទៀងផ្ទាត់កន្លែងចំណាប់ជួនបានហើយនេះចំណាប់ជួនអ្នកគ្រូគូជួនកូននេះចាថាជួនដូចអ្នកគ្រូដែរឬទេហើយយើងតែងតែមកវគ្គអីអញ្ចឹងអត់ពិបាករកក្នុងការឆ្លងវគ្គទេណាកូនណាចាអរគុណណាកូនណាអញ្ចឹងប្រសិនបើកូនធ្វើការកែចប់ហើយអ្នកគ្រូសូមបន្តចូលទៅរកមេរៀនថ្មីចាដែរសំណេរថ្ងៃនេះយើងនឹងសរសេរអំពីអ្វីទាំងអស់គ្នាកូនចាសំណេរថ្ងៃនេះយើងនឹងសរសេរអំពីមកមើលជាមួយអ្នកគ្រូទាំងអស់គ្នាកូនសរសេរតែងសក្តីពណ៌នាពីសត្វចាសរសេរតែងសក្តីពណ៌នាអំពីសត្វណាកូនណាចាគឺនៅទំព័រទី150សំកូនអានជាមួយអ្នកគ្រូកូនសំណេរសរសេរតែងសក្តីពណ៌នាពីសត្វចំណុចកណាកូនណាចំណុចកទំព័រទី150ចាអរគុណច្រើនកូនទាំងអស់គ្នាអញ្ចឹងអ្នកគ្រូសំដកកិច្ចការផ្ទះណាកូនណាដោយសារតែអ្នកគ្រូគិតថាកូននឹងអាចធ្វើការផ្ទៀងជាមួយអ្នកគ្រូហើយហើយអញ្ចឹងផ្ទៀងយកតែចំណាប់ជួនទេកូនរើសយកប្រធានបទសត្វអំពីអ្វីក៏បានដែរណាកូនណាចាអរគុណទាំងអស់គ្នាអញ្ចឹងមុននឹងបន្តចូលមេរៀនថ្មីនៅក្នុងមេរៀនសំណេរនេះផងដែរវត្ថុបំណងនៃមេរៀនគឺនេះគ្រូចង់ឲ្យកូនកូនទាំងអស់គ្នាអាចធ្វើការសរសេរជាតែងស្ដីព័ត៌មានអំពីសត្វបានត្រឹមត្រូវនឹងកូនណាដោយផ្ដើមនិយាយអំពីអីតួនិយាយអំពីអីនិងបញ្ចប់និយាយអំពីអីហើយតាក់ទងជាមួយនឹងការពន្យល់ពីសត្វនេះកូនចង់ចាំឲ្យទាំងអស់គ្នាគឺយើងបានរៀននៅក្នុងម៉ោងសន្ទនាហើយហើយការនិយាយហើយមែនទេកូនអញ្ចឹងនេះគ្រូគាត់ថាកូនមានដើមទុនខ្លះសម្រាប់ឈានមកដល់ការសរសេរតែងស្ដីគឺអត់មានខុសគ្នាទេពីព្រោះនៅក្នុងការសន្ទនាគឺយើងក៏ត្រូវមាន3ដែរគឺមុននិយាយហើយពេលកំពុងនិយាយនិងក្រោយពេលនិយាយមិនអញ្ចឹងឯងកូនអីគឺផ្ដើមតួនិងបញ្ចប់ដូចគ្នាចាអរគុណចាស់ទាំងអស់គ្នាអញ្ចឹងអ្នកគ្រូនឹងលើកយកអត្ថបទដែលតាក់ទងជាមួយនឹងសត្វណាចាក៏ប៉ុន្តែនៅក្នុងមេរៀនការនិយាយមកបង្ហាញជូនកូនណាកូនណាចាគឺអត្ថបទមួយនេះកូនបានរៀននៅក្នុងការពណ៌នាតែដើម្បីឲ្យការនិយាយណាកូនណាការនិយាយតែដើម្បីឲ្យកូនកាន់តែច្បាស់ហើយទាំងពីរហ្នឹងគឺមានការតាក់ទងគ្នាច្បាស់មែនតើមេរៀនហ្នឹងអញ្ចឹងនេះគ្រូលើកយកនឹងមកសារថ្មីទៀតដើម្បីធ្វើការភ្ជាប់ចូលមេរៀនថ្មីណាកូនសូមតាមដានមើលដោយយកចិត្តទុកដាក់ចា៎កូនមើលឃើញទាំងអស់គ្នាអើកូនកូនមើលឃើញទាំងអស់គ្នាទេកូនទាំងអស់គ្នាសូមមើលសារឡើងវិញកូនណាអញ្ចឹងគាត់ថ្ងៃមុនការពណ៌នារបស់យើងគឺអ្នកគ្រូបានញែកដាច់អីថាតាកន្លែងពាក្យណាដែលជាផ្ដើមកន្លែងណាជាតួណាកូនណាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងទាញចូលទៅក្នុងតែងស្ក្តីតែម្ដងចាអញ្ចឹងឃើញកូនការឃើញរៀនហ្នឹងកូនគឺតាក់ទងនេះរហូតណាកូនណាតាក់ទងនេះរហូតមកតាមដានជាមួយអ្នកគ្រូណាកូនណាអាចបើកសៀវភៅមើលមកអ្នកគ្រូបាននៅទំព័រទី150កូន150កូនអាចមើលមកអ្នកគ្រូបានចាអញ្ចឹងចំណុចកថ្ងៃនេះចំណុចកឲ្យកូនធ្វើអីទាំងអស់គ្នាកូនចោសរសេរអត្ថបទខ្លីមួយពណ៌នាអំពីសត្វអវ័យមួយដែលអ្នកបានចិញ្ចឹមចាឃើញទេដូចជាខ្លឹមសារដដែលដដែលតិចកូនឃើញទេគាត់ថាមួយសរសេរជាកំណាបអញ្ចឹងណាចាមួយសរសេរជាតែងសេចក្តីមួយជាពណ៌នាស្បើកូនបានតាមដានពីមុនមកគឺមានទុនស្រាច់ហ្មងក្នុងការរៀនតែងសេចក្តីនេះបានរៀននេះពណ៌នាមកណាកូនណាចាអរគុណចានទាំងអស់គ្នាចូលរួមជាមួយអ្នកគ្រូកូនសូមអានភាសាទៀតកចសសេអត្ថបទខ្លីមួយពណ៌នាអំពីសត្វអវ័យមួយដែលអ្នកបានចិញ្ចឹមអញ្ចឹងពាក្យថាអ្នកគឺសំដៅទៅលើកូនកូនទាំងអស់គ្នាអញ្ចឹងតាកូនបានចិញ្ចឹមសត្វអីកូនធ្វើការពណ៌នាមកចានៅក្នុងម៉ោងពណ៌នាម៉ោងនិយាយគឺម៉ោងនិយាយសន្ទនាគឺអ្នកគ្រូដាក់កិច្ចការនឹងឲ្យកូនធ្វើហើយហ្មងទេច
ចាអញ្ចឹងគឺកូនមានតុនខ្លះហើយអញ្ចឹងយើងឈានចូលទៅរំលឹកទៅរកគម្រោងតែងសារឡើងវិញណាកូនណាចាអរគុណច្រើនទាំងអស់គ្នាអញ្ចឹងតាក់តងមួយផ្ដើមគឺកូនបានដឹងហើយនិយាយអំពីអីខ្លះកូនចាគឺអានិយាយអំពីពេលវេលានៃការចិញ្ចឹមណាកូនណាចាចឹងនេះគឺទាញចូលតែម្ដងពេលវេលានៃការចិញ្ចឹមសំកូនចូលរួមតាមដានជាមួយអ្នកគ្រូកូនបើសិនជាកូនតាមដានអ្នកគ្រូជឿជាក់ហ្មងណាជឿជាក់យ៉ាងមុតមមថាកូននឹងអាចធ្វើការសរសេរតែងសេចក្តីបានត្រឹមត្រូវចាពេលវេលានៃការចិញ្ចឹមហើយបន្តយើងនិយាយអំពីទីកូនផ្ដើមសេចក្តីកូនរំលឹកទៅរកការពណ៌នារបស់យើងមើលកូនក្នុងម៉ោងការនិយាយណាចាគឺអាចបង្ហាញប្រាប់ណាបង្ហាញប្រាប់ថាឆ្កែហ្នឹងឬក៏សត្វហ្នឹងយើងមិនមែនសំដៅទៅលើឆ្កែមួយមុខណាកូនណាសត្វទូទៅតែម្ដងណាចាតែគ្រូដាក់ឆ្កែសិនចុះតែកូនអាចដោណាកូនណាគឺទម្រង់នៃការសរសេរដូចគ្នាអាចនិយាយថាឆ្កែញីឬក៏ឈ្មោលឬក៏សត្វហ្នឹងញីឬក៏ឈ្មោលដែលកូនពេញចិត្តហ្នឹងហើយបន្តមកទៀតគឺសត្វហ្នឹងឈ្មោះអីណាកូនណាចាសត្វហ្នឹងឈ្មោះអីដែលកូនលើកមកនិយាយហ្នឹងបន្តទៀតកូនអាយុវាប្រហែលហើយអញ្ចឹងអាចដាក់ចូលទៅកន្លែងពេលវេលាណាកូនណាចាក្នុងនេះអត់ចងកូនទេក្នុងសេចក្តីផ្ដើមគឺកូនអាចលើកយកកន្លែងថាញីឬឈ្មោះឡើងទៅលើឈ្មោះឡើងទៅលើហើយពេលវេលាកូនតម្លាក់ចូលមកក្រោមបានណាកូនណាបាននេះគ្នាអរគុណច្រើនអញ្ចឹងក្នុងតួសេចក្តីអញ្ចឹងតួសេចក្តីត្រូវតែមាន3ចំណុចសំខាន់គឺការបង្ហាញលក្ខណៈអរិយាប័ត្រនិងផលប្រយោជន៍ប្រសិនបើយើងនិយាយឲ្យស្រួលថាបង្ហាញលក្ខណៈគ្រូថាពាក្យនឹងខ្ពស់សម្រាប់កូនពេកអញ្ចឹងអ្នកគ្រូដាក់មួយតែម្ដងទៅគឺកែប្រែមកជាថាសន្តានរៀងរើណាកូនណាសន្តានរៀងរើគឺចង់និយាយអំពីអីកូនគឺនិយាយអំពីរូបរាងរបស់សត្វដែលកូនលើកយកមកពណ៌នាចាដូចជាអីកូនចាដូចជាមៀតចាសន្តានរៀងរើគឺមានមៀតអីទៀតកូនចាមៀតនឹងយ៉ាងម៉េចដែរតូចឬធំធាត់ឬស្គមកូនញ៉េចាដាក់មកអស់ចាកូនអាចនិយាយបានថតឬស្គមបន្តតិចកូនអាចនិយាយថាខ្ពស់ឬទាបចាហើយមុខមាត់មិនដែរណាកូនណាមុខមាត់សត្វហ្នឹងមិនដែរមុខវារៀងទៅវែងឬក៏យ៉ាងម៉េចចាខ្ពស់ឬទាបបន្តមកនិយាយអំពីមុខមាត់បន្តតិចកូនមុខមាត់មានចំមុះតិចភ្នែកណាកូនណានៅមួយគ្នាទាំងអស់ណាចេះគ្រូផ្គុំបញ្ចូលតែម្ដងទៅចាមានចំមោះត្រជាភ្នែកបន្តមកទៀតកូនគឺមានរោមពណ៌ណាកូនណារោមពណ៌អីចាបន្តទៀតកូនមានថ្មិញចាមានចង្កោមអីទៀតកូនទាំងអស់គ្នាកូនពាក្យខ្លះនេះគ្រូផ្គុំចូលតែម្ដងដោយសារពាក្យនឹងស្រដៀងគ្នានៅជាមួយតែគ្នាដែរណាថ្មិញចង្កោមនឹងមួយគ្នានឹងឯងចាកូនបានចង្កោមខ្លាំងជាងថ្មិញហ្នឹងកូនណាចាអញ្ចឹងគឺមាននិយាយអំពីជើងនិយាយអំពីកន្ទុយចាអីទៀតកូនក្រចកណាកូនណាចាអីទៀតទាំងអស់គ្នាកូនមានក្រចកមានអីទៀតកូនមានរូបរាងហ្នឹងហើយគឺសន្តានរៀងរើណាកូនណាចាអញ្ចឹងយើងអាចពាក្យខ្លះយើងអាចផ្គុំគ្នាចូលតែម្ដងទៅចាហើយបន្តទៀតបើសិនជានិយាយអំពីសត្វស្លាប់បើកូនចង់និយាយពណ៌នេះពីសត្វស្លាប់ត្រូវមានអីកូនចាគឺមានស្លាបណាកូនណាចាមានស្លាបប្រសិនបើជាសត្វស្លាបណាកូនណាចាចាអរគុណច្រើនទាំងអស់គ្នាមិញគឺនៅក្នុងតួសក្តិមាន3ចំណុចសំខាន់ក្នុងការបរិភិស័តទី1គឺសន្តានរៀងរើអញ្ចឹងយើងតចូលដល់ទី2ដែលគ្រូបញ្យលកូនការនៅក្នុងម៉ោងនិយាយណាកូនណាគឺលក្ខណៈសម្បត្តិលក្ខណៈសម្បត្តិហ្នឹងអីទៅអ្នកគ្រូលក្ខណៈសម្បត្តិហ្នឹងគឺចំណុចល្អរបស់វាណាចំណុចល្អរបស់សត្វចាចូលរួមជាមួយអ្នកគ្រូបន្តកូនដោយយកចិត្តទុកដាក់ណាកូនណាគឺមានតាំងពីអីកូនចាដំណើរណាកូនណាការរត់ចាដំណើរចេញមកយ៉ាងម៉េចដែរមើលទៅដូចជាធំ slot សុភាពណាអញ្ចឹងណាការរត់ពេលម្ចាស់មកដល់យ៉ាងម៉េចដែរកូនរត់ទទួលម្ចាស់ចាលឹកជើងម្ចាស់លោតកន្ត្រោងចាលោតកន្ត្រោងម្ចាស់អីទៀតកូនទាំងអស់គ្នាចាសម្រែកគេសម្រែកយ៉ាងម៉េចដែរសម្រែកលឺទេចាហើយសម្លេងព្រុសយ៉ាងម៉េចដែរសម្រាប់សត្វឆ្កែប្រើសម្លេងព្រុសណាកូនណាតែបើសិនជាសត្វផ្សេងផ្សេងគឺយើងផ្លាស់ប្ដូរទៅតាមហ្នឹងចាអញ្ចឹងខ្ញុំដាក់តែម្ដងទៅថាសម្រែកដាក់តែមួយណាកូនណាចារត់លោតនេះជាមួយគ្នាតែម្ដងទៅណាកូនណា
បន្តទៀតកូនវាចេះឬល្ងងចាវាចេះឬល្ងងសត្វណងចាហើយកាយវិការវាយ៉ាងម៉េចដែរដំណើរកាយវិការទៅមួយគ្នាណាកូនណាគ្រូដាក់ចូលជាមួយគ្នាតែម្ដងកុំឲ្យខាតកន្លែងច្រើនចានេះចេះឬល្ងងយ៉ាងម៉េចទៀតកូនទាំងអស់គ្នាបន្តជាមួយអ្នកគ្រូកូនចរិតកាចឬស្លូតចាសត្វខ្លះសត្វខ្លះកាចចាខំគេខំឯងអញ្ចឹងរកភ្នៀវចាំមកអត់បានទេភ្នៀវល្អក្តៅអញ្ចឹងហ៎កូនចាតែសត្វខ្លះវិញអត់ទេបានតែព្រុសបានតែអីបើនិយាយពីឆ្កែអញ្ចឹងណាចាឧស្សាហ៍ឬខ្ជិលចាអញ្ចឹងដាក់បន្តកូនឧស្សាហ៍ឬខ្ជិលចានេះមួយទៀតគឺចរិតកាចឬស្លូតណាកូនណាចាអរគុណចាទាំងអស់គ្នាអំបីមិញគឺយើងបានរៀនអំពីចំណុចទី2នៃតួស្ក្តីគឺនិយាយអំពីលក្ខណៈសម្បត្តិរបស់សត្វនេះបន្តចុះណាអីកូនចំណុចមួយនេះគឺផលប្រយោជន៍ណាកូនណាចាផលប្រយោជន៍ចាផលប្រយោជន៍ចឹងគ្រូតម្នាក់តែម្ដងទៅកុំឲ្យច្រឡំគ្នាជាមួយនឹងផលប្រយោជន៍កូនគឺនេះនៅក្នុងតួស្ក្តីចំណុចលក្ខណៈសម្បត្តិណាកូនណាលក្ខណៈសម្បត្តិចាផលប្រយោជន៍សត្វនឹងយ៉ាងម៉េចដែរកូនប្រសិនបើយើងនិយាយអំពីឆ្កែចាំផ្ទះតែបើសិនយើងនិយាយអំពីមាន់យើងអាចផ្លាស់ប្ដូរអីបាត់ទៅផ្សេងទៅថាតើផលប្រយោជន៍យ៉ាងម៉េចដែរផ្ដល់សុតផ្ដល់សាច់ណាកូនណាចាអាចយកទៅលក់ដើម្បីដោះស្រាយឬមួយក៏ជួយសម្រាលជីវភាពនឹងគ្រួសារអញ្ចឹងណាផ្លាស់ប្ដូរអត់មែនថាមាន់ខ្ញុំចេះចាំផ្ទះប្រហែលជាអាចមានខ្លះមិនដឹងគ្រូអត់ដឹងដែរណាគ្រូអត់ធ្លាប់អត់ធ្លាប់ចិញ្ចឹមសត្វមាន់ទេនិយាយតាមត្រង់មែនចាអរគុណកូនអញ្ចឹងផលប្រយោជន៍ថាអាចចាំផ្ទះអីទៀតកូនទាំងអស់គ្នាកូនចាអាចថាដេញចាប់សត្វផ្សេងផ្សេងចាសត្វចូលភូមិចូលអីចឹងណាសត្វគេចូលមករើកកាយភូមិយើងអីចឹងដីភូមិដីអីចឹងអាចដេញចេញទៅវិញអីចឹងណាចាចាអីទៀតកូនទាំងអស់គ្នាជួយអ្នកគ្រូកូនជួយមើលគ្នាណាកូនណាអត់រៀនតែអ្នកគ្រូបានទេណាបន្តទៀតកូនជាឆ្មាំដ៏សំខាន់អញ្ចឹងពាក្យឆ្មាំដ៏សំខាន់គឺស្មើនឹងពាក្យចាំផ្ទះនឹងឯងណាកូនណាឆ្មាំចាំណាកូនចាបន្តទៀតកូនទាំងអស់គ្នាដូចជាអ្នកគ្រូប្រាប់កូននិទានរឿងក្នុងម៉ោងសន្តានាអញ្ចឹងគឺដូចជារឿងសត្វឆ្កែមួយដែលថាពេលម្ចាស់ឈឺតាមឡានម្ចាស់ទៅអញ្ចឹងណាហើយអត់ដឹងថាម្ចាស់ស្លាប់អីចឹងអង្គុយចាំរាប់ថ្ងៃនៅមុខពេទ្យនឹងរហូតចាំម្ចាស់មានដឹងម្ចាស់ស្លាប់ណាទៅពេលក្រោយដឹងទៅទៅអង្គុយយាមក្នុងរហូតអញ្ចឹងណាកូនអញ្ចឹងសត្វខ្លះគឺមានភាពស្មោះត្រង់ជាមួយម្ចាស់មែនតើចាអញ្ចឹងសត្វខ្លះអាចថាតំណាងឲ្យភាពស្មោះត្រង់ណាកូនណាចាអរគុណច្រើនទាំងអស់គ្នាកូនយ៉ាងម៉េចដែរតាមអ្នកគ្រូតនេះកូននេះគ្រូគិតថាអត់ពិបាកទេដោយសារអីដោយសារតែនៅក្នុងម៉ោងពណ៌នានេះអ្នកគ្រូលំអិតជូនកូនហើយឯណាកូនណាចុះបន្តចុងក្រោយគឺបញ្ចប់សេចក្តីគឺយើងនិយាយអំពីអីកូនមនោសញ្ចេតនារបស់អ្នកចម្ពោះសត្វរបស់អ្នកចម្ពោះសត្វគឺរបស់កូនកូនទាំងអស់គ្នាចម្ពោះសត្វហ្នឹងថាកូនមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលកូនចិញ្ចឹមឆ្កែមួយហ្នឹងឬក៏ចិញ្ចឹមឆ្មាមួយហ្នឹងឬក៏ចិញ្ចឹមជ្រូកមួយហ្នឹងអញ្ចឹងណាកូនណាចាអរគុណអញ្ចឹងនេះគឺជាចំណុចបញ្ចប់នៃតែងសេចក្តីដែលយើងឲ្យឈ្មោះថាសេចក្តីបញ្ចប់គឺយើងអាចប្រើប្រាស់ភាសាថាការវាយតម្លៃណាកូនណាការវាយតម្លៃយើងអាចនិយាយថាសត្វរបស់ខ្ញុំសរុបសេចក្តីមកឃើញទេអញ្ចឹងវាយតម្លៃហ្នឹងណាសរុបសេចក្តីមកឆ្មារបស់ខ្ញុំពិតជាសំខាន់សម្រាប់ខ្ញុំណាពីព្រោះវាគឺជាសត្វដ៏ឆ្លាតវាងវៃឧទាហរណ៍អញ្ចឹងណាចា៎នឹងឲ្យឈ្មោះថាការវាយតម្លៃកូនអាចនិយាយពីការវាយតម្លៃអញ្ចឹងក៏បានឬក៏បន្ថែមថាមនោសញ្ចេតនារបស់អ្នកចំពោះសត្វមនោសញ្ចេតនារបស់អ្នកហ្នឹងគឺរបស់កូនទាំងអស់គ្នាហ្នឹងថាកូនស្រឡាញ់សត្វឬអត់ឬកូនមានអារម្មណ៍ថាមិនដែរចាំដើម្បីលក់ឬក៏មិនហ៊ានលក់ទេយ៉ាងម៉េចទៀតអញ្ចឹងណាដោយសារអីចាយ៉ាងម៉េចដែរកូនទាំងអស់គ្នាច្បាស់លុះហើយកូនទាំងអស់គ្នាបន្ទាប់ពីការចូលរួមរៀនជាមួយអ្នកគ្រូមកកូនមានអារម្មណ៍ថាយ៉ាងម៉េចដែរក្រាន់ច្បាស់ទេឬក៏នៅមិនតន់ច្បាស់លាស់កូនចឹងនេះគ្រូគូបន្តឯមួយឲ្យដឹងថានេះជាចំណុចសំខាន់នៃការផ្ដើមក្នុងតួសេចក្តីណាកូនណាប្រាឲ្យធំបន្តិចចាយ៉ាងម៉េចដែរកូនកូនប
តោះបែរអារម្មណ៍មកសារឡើងវិញណាកូនណាសូមចូលរួមអានគម្រោងតែងសេចក្តីជាមួយអ្នកគ្រូចាថាកចសរសេរអត្ថបទខ្លីមួយពណ៌នាអំពីសត្វអវ័យមួយដែលអ្នកបានចិញ្ចឹមគម្រោងតែង1សេចក្តីផ្ដើមពេលវេលានៃការចិញ្ចឹមអាយុឆ្កែញីឬឈ្មោលប្រសិនបើកូនមិននិយាយអំពីសត្វឆ្កែគឺដាក់មកឆ្មារបស់ខ្ញុំញីមិនចិញ្ចឹមនិយាយអំពីឆ្មាចិញ្ចឹមឆ្កែមកណាកូនណានេះគ្រូអត់ចងកូនអញ្ចឹងឯណាចាអញ្ចឹងនេះគ្រូលុបពាក្យឆ្កែតែម្ដងចុះដើម្បីកុំឲ្យថាអ្នកគ្រូគាត់និយាយអំពីសត្វឆ្កែឲ្យខ្ញុំពណ៌នាអំពីសត្វឆ្មាវិញចាអញ្ចឹងដាក់អញ្ចឹងញីឬឈ្មោលណាសត្វហ្នឹងញីឬឈ្មោលណាកូនណាសត្វហ្នឹងញីឬឈ្មោលចាអរគុណដាក់ប្រាពាក្យសត្វតែម្ដងតើឲ្យច្បាស់លាស់កូនសត្វញីឬឈ្មោលសត្វដែលកូនលើកមកញ៉ៃហ្នឹងព្រោះថាជុំកាន់អ្នកខ្លះលើកយកសត្វឆ្មាអ្នកខ្លះលើកយកឆ្កែអញ្ចឹងណាកូនចាសត្វញីឬឈ្មោលចាសត្វញីឬឈ្មោលហើយឈ្មោះអ្វីពេលទួសក្តីមាន3ចំណុចដែលសំខាន់សម្រាប់កូនត្រូវនិយាយទី1គឺសន្តានរៀងរើទី2លក្ខណៈសម្បត្តិចំណុចល្អរបស់វាចាទី3គឺផលប្រយោជន៍សត្វណាកូនណាសន្តានរៀងរើគឺមានមាតតូចឬធំធាត់ឬស្គមចាខ្ពស់ឬទាបមុខមាត់ច្រមុះរោមពណ៌ធ្មេញជើងកន្ទុយកញ្ចក់ស្លាបនៅមានផ្សេងទៀតចានិយាយទៅគម្រោងតែងមួយនេះតែងអំពីសត្វអីក៏បានដែរកូនឲ្យមានសម្ដៅតែឆ្មាឆ្កែទេគឺអាចមានស្លាំគឺមានអីគេកូនស្លាបអូចាដូចជាមាន់ដូចជាទាអីបានកងានអីអញ្ចឹងណាកូនណាចាអរគុណច្រើនបន្តទៀតកូនលក្ខណៈសម្បត្តិចំណុចល្អរបស់សត្វនោះកាយវិការវាយ៉ាងម៉េចដែរដំណើរយឺតយឺតឬក៏ដំណើរលឿនដំណើរយ៉ាងម៉េចដែរចាហើយលោតនឹងយ៉ាងម៉េចដែរឃើញម្ចាស់លោតកន្ត្រោងលិតដៃលិតជើងម្ចាស់ឬក៏យ៉ាងម៉េចអញ្ចឹងណាកូនចាហើយសម្រេចវាស្រែកទៅខ្លាំងហ៎ស្រែកមកវ៉ាស់ទៅផ្អើលគេអត់ចាស្រែកទៅធ្វើឲ្យគេញាក់សាច់អ្នកដតីទៀតចាហើយវានឹងចេះឬក៏ល្ងងហើយចរិតវានឹងកាចឬក៏ស្លូតហើយឧស្សាហ៍ឬក៏ខ្ជិលអញ្ចឹងណាកូនចាផលប្រយោជន៍អាចដោបានប្រសិនបាននិយាយអំពីការចាំផ្ទះជាឆ្មាំដ៏សំខាន់គឺយើងនិយាយអំពីសត្វឆ្កែមែនទេកូនចាក៏ប៉ុន្តែបើសិនជាកូននិយាយអំពីសត្វសេកសត្វអីឬមកក៏ជ្រូកអីចឹងក៏អាចដោទៅរកផលប្រយោជន៍ជាក់ស្ដែងរបស់វានីមួយនីមួយណាកូនណាចាតាមអ្នកគ្រូអីតន់ណាកូនណាអរគុណច្រើនទាំងអស់គ្នាលេខ3អសំអានផលប្រយោជន៍សិនកូនផលប្រយោជន៍ចាំផ្ទះដេញចាប់សត្វផ្សេងផ្សេងជាឆ្មាំដ៏សំខាន់តំណាងភាពស្មោះត្រង់ចា3សេចក្តីបញ្ចប់គឺមានការវាតម្លៃសរុបចាសសរុបសេចក្តីមកជ្រូករបស់ខ្ញុំពិតជាសត្វមួយដ៏គួរឲ្យស្រឡាញ់ខ្លាំងណាស់អីចឹងណាកូនណាអានឹងគឺជាការសរុបសេចក្តីឲ្យជួយដល់ការវាតម្លៃហើយបន្តមកបង្ហាញពីមនោចេតនារបស់កូនខ្ញុំស្រឡាញ់វាណាខ្ញុំបដិញ្ញាយថាក្រន់តែចិញ្ចឹមវាទុកទេខ្ញុំមិនលក់វាទេឧទាហរណ៍អញ្ចឹងណាកូនចាយ៉ាងម៉េចដែរកូនទាំងអស់គ្នាបន្តទៅចូលរួមទាញអំពីអត្តបទខ្លឹមសារអត្តបទនឹងចេញជាចំណុចទៅរកគម្រោងតែងចាយ៉ាងម៉េចដែរកូនមានការពិបាកសម្រាប់កូនទេសម្រាប់អ្នកគ្រូគាត់ថាអត់ពិបាកដោយសារអីដោយសារតែកូនរៀននៅក្នុងម៉ោងសន្ទនាជាមួយអ្នកគ្រូហើយមែនទេម៉ោងនិយាយហើយហីអញ្ចឹងដល់ពេលយើងឈានចូលទៅរកគម្រោងតែងសក្តីគឺកាន់តែមានភាពងាយស្រួលហើយនឹងកាន់តែមានភាពច្បាស់លាស់រត់ឡើងចាយ៉ាងម៉េចដែរកូនមានបញ្ហាដែរឬទេកូនបាទអត់ទេគឺបន្តទៅមុខទៀតណាកូនណាអញ្ចឹងសចសសេអត្តបទខ្លីមួយពណ៌នាអំពីសត្វអវ័យមួយដែលអ្នកបានចិញ្ចឹមហ្នឹងគឺជាលំហាត់សម្រាប់កូនបន្ទាប់ពីកូនបានសិក្សាទៅលើគម្រោងតែងជាមួយអ្នកគ្រូរួចហើយដែលទាញចេញពីអត្តបទខាងមុខហើយអត្តបទហ្នឹងមិនចាំអានទៀតទេព្រោះអត្តបទអាព្រីងហ្នឹងយើងរៀនម៉ោងការនិយាយហើយហើយអ្នកគ្រូចង់និយាយអញ្ចឹងណាចាអញ្ចឹងទាញចេញមកជាគម្រោងហើយអ្នកគ្រូសូមឲ្យកូនទាំងអស់គ្នាធ្វើការសរសេរដាក់ចូលសៀវភៅរបស់កូនចំណុចកណាកូនណាកចសសេអត្តបទខ្លីមួយចាចសសេអត្តបទខ្លីមួយពណ៌នាអំពីសត្វអវ័យមួយដែលអ្នកបានចិញ្ចឹមចាអញ្ចឹងកូនដាក់សេចក្តីអធិប្បាយកូនរៀបរាប់មកហើយបញ្ជាក់ប្រាប់សារឡើងវិញនៅក្នុងការសសេតែងសេចក្តីកូនពុំចាំបាច់សសេពាក្យថាសេចក្តីផ្ដើមតួសេចក្តីមិនបាច់ទេនេះគ្រូប្រាប់កូនញឹកឯងមែនទេក្នុងផ្ដើមសេចក្តីបើសិននេះជាបន្តចាកូនអត់ស្អីអធិប្បាយពីលើអញ្ចឹងណាកូនដកគ្នាតែពីរអញ្ចឹងណាដកគ្នាពីរបន្តមកពីរកាលាសភៅហើយទៅសេផ្ដើមអញ្ចឹងទៅនេះជាការបញ្ចប់នៃសភៅណាហើយកូនសរសេរធម្មតាអញ្ចឹងដល់ពេលចាប់ផ្ដើមគឺកូនខានមួយមែនទេកូនដល់ពេលដល់តួស្អីគេមិនប្រើពាក្យលេខ2តួស្អីឯងគឺកូនដកគ្នាមកពីរកាលាសភៅនេះជាកាលាសភៅទៅហោះអ្នកគ្រូអញ្ចឹងណាចាឲ្យស្មើគ្នាឲ្យកូនសរសេរធម្មតាសរសេររៀបរាប់ធម្មតាអញ្ចឹងណាកូនណាចានេះមកកាលាមកកាលាណាកូនចាយកមកកាលាអញ្ចឹងរហូតមកចប់អស់មានសន្តានរៀងរើលក្ខណៈសម្បត្តិហើយនឹងផលប្រយោជន៍អស់
កូនខណ្ឌចាចប់អស់គឺកូនខណ្ឌមួយអញ្ចឹងដល់អីទៀតកូនគឺដល់ស្អីបញ្ចប់អញ្ចឹងកូនទៅដកឃ្លាចូលទៅ2កាលាសភៅទៀតមិនចឹងកូនអីចាប់ដើមសរសេររៀបរាប់ណាបង្ហាញពីអារម្មណ៍កូនចំពោះសត្វចំពោះអីចឹងណាខណ្ឌចប់អស់សេចក្តីហើយកូនគូបន្តពីក្រោយណាកូនណាចឹងតានេះក៏គូដែរចាហើយនេះគូដូចគ្នាចាអរគុណចាងកូនទាំងអស់គ្នាអំបញ្ញមិញគឺកូនបានចូលរួមក្នុងការមើលនេះគឺបង្ហាញអំពីទម្រង់នៃការសរសេរតែងសេចក្តីណាកូនណាមិនប្រើផ្ដើមប្រើតួនឹងបញ្ចប់ទេតែគ្រាន់កូនដកឃ្លាកាលាចូលចឹងស្មើគ្នារវាងចឹងកូនគ្រូដឹងហើយគាត់ថាអូផ្ដើមនេះតួនេះបញ្ចប់ណាកូនណាអញ្ចឹងវល់ត្រឡប់មករកគម្រោងយើងសារឡើងវិញផលប្រយោជន៍ចាំផ្ទះដេញចាប់សត្វផ្សេងផ្សេងជាឆ្មាំដ៏សំខាន់គឺទាំងអស់ហ្នឹងគឺសិតសង្កត់និយាយអំពីថាឆ្កែអីចឹងព្រោះឆ្កែគឺជាឆ្មាំចាំផ្ទះដ៏សំខាន់ប្រសិនបើកូនចង់ព័ត៌មានពីសត្វគោឲ្យកូនចិញ្ចឹមវិញកូនដាក់យ៉ាងម៉េចឲ្យផលប្រយោជន៍ចាអញ្ចឹងពេលនៅរស់វាបានជួយជាកម្លាំងក្នុងការធ្វើស្រែចំការភ្ជួររាស់ដីស្រែធ្វើដំណាំកសិកម្មផ្សេងៗអញ្ចឹងណាចាហើយនៅពេលដែលវាស្លាប់ទៅគោនោះបានផ្ដល់តែតាំងអឺសំទោសពេលនៅរស់គឺយើងផ្ដល់មិញត្រូវឲ្យជួយការងារកសិកម្មធ្វើស្រែចំការហើយលើមុខវាយកដាក់ដំណាំឲ្យល្អអីអញ្ចឹងណាកូនណាចាជិតទៅងាប់អូសត្វគោងាប់ឧទាហរណ៍ពេលដែលងាប់ទៅធ្វើអីចាស្នែងរបស់វាក៏មានប្រយោជន៍ដែរយើងអាចយកមកតាំងលម្អផ្ទះឬមួយក៏យកដាក់ភ្ជួរខោអាវភ្ជួរអីអញ្ចឹងណាចាឆ្អឹងវាធ្វើជីលាមកវាធ្វើជីចាហើយពេលដែលស្លាប់ទៅទៀតគឺអាចផ្ដល់សាច់ផ្ដល់អីអញ្ចឹងណាកូនណាចាអញ្ចឹងមិនដូចនេះគ្រូនិយាយអញ្ចឹងនេះគ្រូអត់ចង់ទេអត់ចង់ថាឯកូនបរិនីអំពីសត្វគោថាគោចាំផ្ទះជាឆ្មាំដ៏សំខាន់ទេវាខុសថប់ខុសប្រធានបទខុសខ្លឹមសារអញ្ចឹងនេះគ្រូចង់និយាយថានេះគឺនេះគ្រូនិយាយអំពីឆ្កែតែបើសិនជានិយាយអំពីសត្វគោឬមកក៏សត្វជ្រូកសត្វអីគឺផ្លាស់ប្ដូរផលប្រយោជន៍តាមនឹងទៀតដូចជាជ្រូកនឹងផ្ដល់សាច់អាចលក់ដូរដោះស្រាយជីវភាពបង្កើនជីវភាពនឹងគ្រួសារអញ្ចឹងណាកូនណាមាន់អាចលក់ដូរចាលក់ដូរឬមួយក៏ថាផ្ដល់សុតផ្ដល់សាច់ជាអាហារដែរចាតើអ្នកគ្រូនិយាយកូនអញ្ចឹងផលប្រយោជន៍គឺមានការផ្លាស់ប្ដូរទៅតាមប្រធានបទឯកូនរើសយកសត្វអីដែលកូននិយាយហ្នឹងណាកូនណាចាអរគុណចាន់កូនហើយបើសិនជាយើងនិយាយអំពីសត្វគោសត្វអីលក្ខណៈសម្បត្តិវាគឺយើងអាចបញ្ចូលទៅរកថាតើគោនឹងគឺជាសត្វដែលអត់ធន់ដែរឬទេចាវាទ្រាំនឹងកម្ដៅថ្ងៃបានឬទេអីចឹងណាកូនណាចិត្តគ្រូសុំបន្ថែមកន្លែងណាកូនចាអត្តនេះឧស្សាហ៍ឬខ្ជិលការអត់ធន់ចាអីទៀតកូនចាហើយដូចថាសត្វខ្លះតើវាលមោបស៊ីទេចាដូចជ្រូកអីជុំកាលមោបស៊ីណាកូនណាគេអាចប្រាប់ពីតើលមោបចាលមោបស៊ីចាអញ្ចឹងនឹងមានចំណុចច្រើនទៀតដែលកូនអាចនិយាយបានណាកូនណាអរគុណចាស់ទាំងអស់គ្នាចឹងគ្រូគិតថាវាដល់ពេលវាដល់សមស្របមួយដែលឲ្យកូនអាចធ្វើការសរសេរតែងសេចក្តីបានហើយគឺការបរិនីអំពីសត្វអត់សរសេរជាកថាខណ្ឌទេគឺសរសេរតែងសេចក្តីដែលមានបញ្ចូលផ្ដើមតួនិងបញ្ចប់ចាដល់គ្រប់ទៅតាមលក្ខខណ្ឌមួយនេះដាក់មកសរសេរអធិប្បាយចាឲ្យកូនសរសេរយ៉ាងម៉េចខ្លះណាកូនណាចាតាមអ្នកគ្រូប្រាប់ចាប់ផ្ដើមអ្នកគ្រូទុកពេលជូនកូន15នាទីក្នុងការសរសេរអំពីសត្វណាមួយដែលកូនចិញ្ចឹមចាចាប់ដើមកូនទាំងអស់គ្នាងាយស្រួលណាកូនណាដែលសាននៅលើក្តារខៀនយើងមានគម្រោងតែម្ដងអត្តបទគម្រូយើងក៏មានដែរចាអត្តបទគម្រូក្នុងការពណ៌នាណាកូនណាហើយបន្តពីចប់ពេលដែលកូនសរសេរទៅអ្នកគ្រូធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងសំណេររបស់អ្នកគ្រូដែរសំណេរគំរូមួយទៀតណាកូនចាយ៉ាងម៉េចដែរកូនទាំងអស់គ្នាដល់ណាហើយចប់សេចក្តីផ្ដើមនៅកូនបើចប់ហើយបន្តចូលទៅរត់តួសេចក្តីណាកូនណាអោចូលចាផលប្រយោជន៍ដូចគ្នាដែរកូនចាយ៉ាងណាដែរកូនដល់តួសក្តីហើយឬនៅកូនកុំភ្លេចណាបញ្ចូលសន្តានរៀងរើបញ្ចូលលក្ខណៈសម្បត្តិនិងបញ្ចូលផលប្រយោជន៍របស់វាផងមិនអោយថាបានគ្រប់ចប់ទាំងអស់ទេតែអាចថា
សង្ខេបយកកន្លែងសន្តានរៀងរូវលក្ខណៈសម្បត្តិនិងផលប្រយោជន៍ត្រូវតែមាននៅក្នុងទួលស្តីលក្ខណ្ឌ9 3ចំណុចសំខាន់នេះណាកូនណាចាំបានគ្រូប្រើសញ្ញានឹងកូនស្រួលមើលថា3នឹងគឺសំខាន់ណាស់ចាហើយបន្តមកបញ្ចប់គឺយើងបញ្ចូលការវិតម្លៃបន្តិចទៅហើយនឹងតកតងនឹងមនោចេតនារបស់កូនផ្ទាល់ចំពោះសត្វឯកូនចិញ្ចឹមកុំភ្លេចណាកូនណាគឺមិនតាត់គេនឹងគុំតក់ក្រោមផងសរសេរអក្សរឲ្យស្អាតឲ្យមានរបៀបត្រឹមត្រូវចាអរគុណចាងកូនទាំងអស់គ្នាអញ្ចឹងដល់ពេលដែរអ្នកគ្រូត្រូវប្រមូលណាកូនណាចាឥឡូវយើងចាប់ផ្ដើមធ្វើការសរុបខ្លឹមសារផ្ទៀងផ្ទាត់សារឡើងវិញមកកូនចាអ្នកគ្រូសូមបញ្ចូលទៅចេះបន្តិចទៅដើម្បីងាយស្រួលក្នុងការបិទអត្ថបទគំរូណាកូនណាចាយ៉ាងម៉េចដែរកូនទាំងអស់គ្នាកូនសរសេរចាប់ហើយមែនទេមិនទៀមទាយកដល់20បន្ទាត់30បន្ទាត់ទេប្រការសំខាន់10បន្តិចបន្តួចក៏បានដែរឲ្យតែយើងសរសេរមានផ្ដើមមានតួនិងមានបញ្ចប់ណាកូនណាព្រោះនេះគ្រាន់តែជាការសរសេរព្រៀងទេកូនចាសរសេរព្រៀងនៅកូនសរសេរសម្រាប់ម្ដងទៀតណាកូនណាចឹងអាស្រ័យតាមពេលវេលាយើងមានកម្រិតណាកូនមិនអាចថាបដ ாய் ឲ្យកូនសរសេរបានច្រើនម៉ោងនឹងនឹងអត់ព្រមប្រមូលយកមកបានទេចឹងបានអ្នកគ្រូចង់និយាយថាកិច្ចការកូនត្រូវធ្វើដោយលឿនណាកូនណាលឿនអត់ត្រូវការធ្វើយឺតយឺតទេកូនគ្រូដាក់ទាញមកដើម្បីឲ្យបញ្ចូលទៅអត្ថបទគំរូមួយទៀតកូនចង់កុំភ្លេចណាបើសិនជាកូនរើសយកសត្វគោកូនបង្ហាញមកថានៅរស់វាជួយអីខ្លះវាផ្ដល់ប្រយោជន៍យ៉ាងម៉េចខ្លះហើយពេលស្លាប់ទៅវាផ្ដល់អីខ្លះអ្នកដាក់គោចាំផ្ទះហ៎បើអត់ទេណាកូនណាចង់ដាក់ធ្វើម៉េចឲ្យស័កសមជាមួយខ្លឹមសារហើយការពិតជាក់ស្ដែងនៅក្នុងជីវភាពនៅប្រចាំថ្ងៃផងកូនអរគុណទាំងអស់គ្នាតែដៃមួយកូនតែដៃមួយទៀតតែដៃមួយទៀតចាអរគុណច្រើនចាប់ផ្ដើមកូនយកសភៅដែលកូនសរសេរអំបញ្ញមិញសំណេរព្រៀងរបស់កូនឡើងមកខាងលើណាកូនណាហើយកូនប្រើខ្មៅដៃក្នុងការផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូអ្នកគ្រូដឹងថាសំណេររបស់កូនរើសយកប្រធានបတ်អីសត្វអីទេតែសម្រាប់អ្នកគ្រូថាអ្នកគ្រូរើសសត្វអីទាយមើលកូនទាយពីចិត្តអ្នកគ្រូមើលថាអ្នកគ្រូយកសត្វអីមកបង្ហាញកូននៅថ្ងៃនេះចាសត្វឆ្កែឬក៏សត្វឆ្មាឬក៏អីគេកូនតោះចូលរួមមើលទាំងអស់គ្នាកូនអាចប្រើពាក្យពីលើថាសេចក្តីអធិប្បាយណាកូនសេចក្តីអធិប្បាយតោះអានមុនអ្នកគ្រូអានសំណេររបស់អ្នកគ្រូមុនអ្នកគ្រូមកកូនអត់ចាំអ្នកគ្រូណាកូនណាចាកូនមើលហើយណាកូនទាំងអស់គ្នាបានអានហើយណាកូនមានឃើញចំណុចត្រង់ណាអ្នកគ្រូសរសេរខុសអត់កូនចានេះគឺសុំចូលតែម្ដងទៅដាក់ថាចិញ្ចឹមណាកូនណាចស្រៈអេចាញជើងចស្រៈអឺមណាកូនណាចិញ្ចឹមជួយមើលពេលអ្នកគ្រូផងណាកូនណាជុំកាន់អ្នកគ្រូធ្វើកិច្ចការនៅពេលយប់អកូនចឹងអត់បានមើលសពគ្រប់ទេកូនអើយអាចមានភាពខ្វះចន្លោះបន្តិចបន្តួចអកូនតោះចាប់ដាំអានជាមួយអ្នកគ្រូកូនគ្រួសារខ្ញុំបានចិញ្ចឹមជ្រូកញីមួយក្បាល
ជ្រូកនោះមានឈ្មោះចាស្រអូស្រអូកូនមើលឃើញស្រអូអត់កូនចាម្ដងទៀតកូនគ្រួសារខ្ញុំបានចិញ្ចឹមជ្រូកញីមួយក្បាលជ្រូកនោះឈ្មោះនាងអុកឈ្មោះនាងអុកព្រោះហ៎កូនឈ្មោះជ្រូកអ្នកគ្រូឈ្មោះនាងអុកហ្នឹងកូនណាចាគ្រួសារខ្ញុំចិញ្ចឹមវាតាំងពីតូចអាយុ3ខែកន្លះអញ្ចឹងយកមកចិញ្ចឹមតាំងពី3ខែកន្លះអាយុរបស់វាណាកូននាងអុកជ្រូករបស់ខ្ញុំវាមានសម្បុរសមាត់ធំហើយខ្ពស់វាមានក្បាលរាង4ជ្រុងទ្រវែងមាត់ធំភ្នែកខ្មៅវាមានត្រចៀក2ធំធំរីឯស្បែកនឹងរោមពណ៌សចាសម្បុរសរោមពណ៌សណាកូនណាជ្រូកនេះមានដងខ្លួនទ្រវែងឯខ្នងអែនបន្តិចចាខ្នងគេអែនចុះអែនឡើងណាកូនណាដែលឃើញសត្វជ្រូកអីទាំងអស់គ្នាចាចំណែកកន្ទុយវាវែងពណ៌សជ្រូកមានជើង4មាំមាំហើយមានក្រចកនៅខាងចុងម្រាមចាហើយសាវាមានមាត់ខ្ពស់ធំហើយខ្ពស់អញ្ចឹងជើងវាក៏មាំដែរដើម្បីទ្រទ្រង់រាងកាយវាណាកូនណាចាជ្រូកខ្ញុំស្រែកលឺសូអ៊ុបអ៊ុបខ្លាំងខ្លាំងកូននេះលឺសូសំឡេងសត្វជ្រូកស្រែកអីកូនចាសំឡេងអ៊ុបអ៊ុបណាចារាប់ពេលឃើញវាស្រែកហើយយកច្រមុះទៅគាស់ទ្រង់ឲ្យសំឡេងដល់ម្ចាស់ចាដល់អ្នកគ្រូ2ដងទៀតកូនចាអរគុណកូនមានថាពេលដែលឃ្លានឆ្លាតមែនតើគាត់ត្រង់លុយសោសលេងដល់អ្នកគ្រូឬក៏ក្រុមគ្រូសាអ្នកគ្រូអញ្ចឹងណាចាដល់អញ្ចឹងទៅបាត់ដឹងថាអូជ្រូកឃ្លានហើយដល់ពេលដាក់ចំណីឲ្យវាហើយចាពេលស៊ីបាយវាត្របាក់ស្គាល់ពាក្យថាត្របាក់អីកូនត្របាក់ខ្លឹបខ្លឹបខ្លឹបហ្មងណាចារហូតដល់អស់កាកបាយរួចវាបើកទឹកចាចេះផឹកទឹកទៀតណាមិនផឹកលើកែវដូចយើងណាយកមាត់ទៅដាក់ចូលទៅក្នុងស្នូកទឹកអញ្ចឹងចាបើកទឹកយកមកចូលមាត់ណាកូនណាតើប្រាសយោអីហ្នឹងណាអត់ប្រាកំពុងទៅយោបើកទេណាកូនគ្រួសារខ្ញុំតែងតែសម្អាតជាប្រចាំសម្អាតអីគេកូនចាសម្អាតទ្រុងណាកូនណាសម្អាតទ្រុងជាប្រចាំទ្រុងជ្រូកអូកូនចាសម្អាតទ្រុងជាប្រចាំជៀសវាងការកើតជំងឺផ្សេងផ្សេងពេលវាឈឺគ្រួសារខ្ញុំបានហៅពេទ្យសត្វមកព្យាបាលស្គាល់ពេទ្យសត្វអីកូនទាំងអស់គ្នាអញ្ចឹងពេទ្យមាន2ណាមួយព្យាបាលមនុស្សមួយព្យាបាលសត្វណាណាកូនណាអត់ហៅពេទ្យពេលជ្រូកឈឺអត់ហៅពេទ្យមនុស្សមកទេអញ្ចឹងគេមានពេទ្យសត្វណាកូនណាចាមកព្យាបាលដោយសារភាពធំធាត់យ៉ាងឆាប់រហ័សរបស់វាខ្ញុំសង្ឃឹមថាជ្រូកខ្ញុំនឹងឆាប់បានកូនច្រើនណាកូនណាដោយសារតែបកកែគេតំបាក់បាយខ្លឹបខ្លឹបខ្លឹបអញ្ចឹងអីអញ្ចឹងឆាប់ធំធាត់ណាតែឆាប់ធំធាត់ដោយសារជ្រូកញីអញ្ចឹងឆាប់បានកូនច្រើនចាខ្ញុំនឹងយកកូនរបស់វាទៅលក់ដើម្បីជួយសម្រាលជីវភាពគ្រួសារអញ្ចឹងនាងអុកហ្នឹងខ្ញុំអត់លក់ទេគឺយកកូនរបស់វាទៅលក់តែឥឡូវអត់មានកូនទេណាគឺបើវាខ្ញុំនឹងឃើញអត់មានកូនទេណាកូនណាចាជ្រូកខ្ញុំជាសត្វដែលខ្ញុំស្រឡាញ់យើងប្រាប់ពីថានាងអុកចានាងអុកជ្រូកខ្ញុំព្រោះហីកូនឈ្មោះនាងអុកអត់កូនណាចានាងអុកចានាងអុកជ្រូកខ្ញុំជាសត្វដែលខ្ញុំស្រឡាញ់ណាស់ព្រោះវាចេះស្ដាប់ខ្ញុំនិយាយបានខ្លះខ្លះអញ្ចឹងទៅហៅអុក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 មកចិត្តយើងផងនិយាយអញ្ចឹងណាចាអញ្ចឹងមិននិយាយមួយយើងបានចេះស្ដាប់សំឡេងភាសាហៅឈ្មោះវាឈ្មោះអីអញ្ចឹងណាចាគ្រួសារខ្ញុំនឹងមានជីវភាពប្រសើរបើវាមានកូនច្រើនចង់និយាយថានៅពេលដែលវាមានកូនច្រើនទៅខ្ញុំនឹងយកកូនទៅលក់ហើយគ្រួសារខ្ញុំនឹងមានជីវភាពកាន់តែប្រសើរជាងមុនតែឥឡូវនាងអុកអត់ទៅមានកូនឡើយទេណាកូនណាចាហើយអ្វីអ្នកគ្រូចង់បង្ហាញជូនកូនមួយគឺកុំទៅសេពណ៌ក្រហមណាកូនចាកុំទៅសេប៊ីចពណ៌ក្រហមនៅពេលដែលកូនធ្វើសំណេរកិច្ចការផ្សេងផ្សេងនេះគ្រូជួយដើម្បីកូនងាយស្រួលក្នុងការមើលប្រាប៊ីចក្រហមនេះណាកូនណាតែក្នុងសំណេររបស់កូនគឺអត់ប្រាប៊ីចក្រហមទេប្រើតែមួយពណ៌គឺពណ៌ទឹកប៊ីចណាកូនណាអត់សរសេរពណ៌ខ្មៅឬក្រហមទេប្រើពណ៌ទឹកប៊ីចឬបើក្នុងសំណេរព្រៀងកូនសរសេរខ្មៅដៃសិនតែសំណេរសម្រាប់កូនសរសេរទឹកប៊ីចពណ៌ទឹកប៊ីចសរសេរប៊ីចពណ៌ទឹកប៊ីចទឹករបស់ប៊ីចពណ៌ទឹកប៊ីចណាកូនណាចាមកដល់ទាំងអស់គ្នាឥឡូវធ្វើការផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូជ្រូកញីមួយក្បាលអញ្ចឹងមានដាក់សត្វញីឈ្មោះហើយណាកូនចាមានហើយឈ្មោះមានហើយណាកូនឈ្មោះនាងអីជ្រូករបស់អ្នកគ្រូនាងអុកណាកូនណាហើយពេលវានៅការចិញ្ចឹមមាននៅចង់យកមកចិញ្ចឹមតាំងពីតូចអាយុ3ខែកន្លះម៉េះចាអញ្ចឹងមានអស់ហើយផ្ដើមកូនផ្ទៀងមើលសំណេររបស់កូនវិញថាមានពេលវេលាទេមានសត្វញីឈ្មោះទេហើយឈ្មោះអាយុអីមានអស់ហើយនៅទាំងអស់គ្នាចាអរគុណកូនបើមានឲ្យយកបន្តទៅមុខទៀតក្នុងតួស្គីដីឥឡូវអ្នកគ្រូមានបង្ហាញពីសន្តានរៀងរើរបស់ជ្រូកហ្នឹងឯង
មានមៀតមានសម្បុលមានអីហ្នឹងមានអីកូនចាមានអស់ហើយណាកូនណាបើសិនជាមិនបានគ្រប់ខាងនេះក៏បានដែរបន្តទៀតកូនអញ្ចឹងកូនទៅមើលកន្លែងសន្តានរៀងរូវនិយាយសាឡើងវិញតើកូនមាននៅក្នុងអត្តបទអ្នកគ្រូហ្នឹងចង់និយាយថាជួយមើលគ្នាមានអស់ហើយណាកូនចាมันអាចមានគ្រប់ចំណុចទេក៏ប៉ុន្តែអាចមានខ្លះណាកូនណាចាហើយបន្តមានលក្ខណៈសម្បត្តិទេចាអរគុណចាហើយបញ្ចូលជាមួយនឹងផលប្រយោជន៍ណាកូនណាផលប្រយោជន៍ផលប្រយោជន៍របស់អ្នកគ្រូគ្រាន់តែសង្ឃឹមព្រោះថាជ្រុកអ្នកគ្រូនៅលីវឡើយឯងចាមានថាជ្រុកហ្នឹងអត់តន់ចង់និយាយថាទឹកតែមានការធំធាត់ដោយសារការឲ្យចំណីនិងការថែទាំណាកូនណាចាអញ្ចឹងគ្រាន់តែសង្ឃឹមថាដោយសារតែជ្រុកហ្នឹងធំធាត់លះហាស់អញ្ចឹងណាសង្ឃឹមថានឹងមានឆាប់បានកូនច្រើនទៀតចានឹងមានកូនច្រើនណាកូនណាហើយនឹងអាចយកកូននោះទៅលក់ដោះស្រាយជីវភាពក្នុងគ្រួសារអីអញ្ចឹងណាចាអរគុណកូនយើងបន្តចូលទៅដល់3គឺស្អីបញ្ចប់ការវាតម្លៃហើយនឹងមនោចេតនាចាសរុបវិញមិនដែរនេះចាវាតម្លៃមកជ្រូកនោះជាសัตว์ដែលខ្ញុំស្រឡាញ់ណាមិនអញ្ចឹងកូនឯងដោយសារអីដោយសារចេះស្ដាប់ភាសារបស់យើងនិយាយបានខ្លះខ្លះអញ្ចឹងណាស្ដាប់ភាសាសញ្ញាឬមកក៏យើងអាចនិយាយទៅហៅអ៊ុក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 អញ្ចឹងមកដឹងថាអូឈ្មោះដឹងឈ្មោះអញហ្មងថាភាសានឹងប្រើសម្រាប់សัตว์ហើយថាអូឈ្មោះជួបបកគេជ្រុកហ្នឹងហ៎អញ្ចឹងមកតាមម្ចាស់អញ្ចឹងណាកូនចាគាត់នេះថាជួបគោះកតោអីមួយដឹងថាអូដល់មកដាក់បាយឲ្យហ៎មិនអញ្ចឹងឯងកូននេះចាអរគុណចាំកូនទាំងអស់គ្នាយ៉ាងម៉េចដែរបន្ទាប់ពីបានចូលរួមតាក់ទងជាមួយនឹងការចិញ្ចាជាគម្រោងនេះហើយនឹងការសរសេរផ្ទាល់ហើយនឹងការមើលអត្តបទគម្រោងរបស់អ្នកគ្រូហើយកូនកុំភ្លេចណាកូនណានេះគ្រាន់តែជាអត្តបទគម្រោងរបស់អ្នកគ្រូតែប៉ុណ្ណោះសម្រាប់កូនបើសិនជាយាយអំពីជ្រុកដែរអាចបញ្ចេញបញ្ចូលបានច្រើនជាងនឹងកន្លែងនេះអាចថាជ្រុករបស់កូនមានកូនប្រមាណសម្បុកហើយប្រមាណសម្បុកហើយអញ្ចឹងទៅអាចយកកូនទៅលក់ដើម្បីជួយដោះស្រាយជីវភាពគ្រួសារអីចឹងណាចំណែកជ្រុកអ្នកគ្រូសរសេរនេះគឺអត់តន់បានលក់កូនចៅនៅឡើយទេគ្រាន់តែមានការសង្ឃឹមដោយសារការចិញ្ចឹមល្អថែទាំល្អនឹងធ្វើឲ្យវាមានកូនលះមានកូនច្រើនហើយយកកូននេះទៅលក់អត់លក់នឹងអុកនឹងចៅទេណាកូនណាចាហើយកុំភ្លេចកូនសរសេរទៅលើខ្លួនឯងដាក់ថាសេចក្តីអធិប្បាយផងណាកូនណាអរគុណចាំកូនទាំងអស់គ្នាអញ្ចឹងសូមធ្វើការជួបរួមអានគម្រោងតៃជាមួយអ្នកគ្រូសាឡើងវិញចាគម្រោងតៃមួយសេចក្តីផ្ដើមពេលវេលានៃការចិញ្ចឹមអាយុសត្វញីឬឈ្មោលឈ្មោះអ្វី2តួសេចក្តីសន្តានរៀងរូវមាតតូចឬធំធាត់ឬស្គមខ្ពស់ឬទាបមុខមាត់ច្រមុះរោមពណ៌ធ្មេញជើងកន្ទុយក្រចកស្លាបហើយកន្លែងខ្លះអ្នកគ្រូបញ្ចូលឲ្យដោយសារតែអត់មានចន្លោះដាក់កូនណាចាលក្ខណៈសម្បត្តិគឺមានចរិតកាយឬ slot ការអត់ធន់ចាផលប្រយោជន៍ជាឆ្មាំដ៏សំខាន់តំណាងភាពស្មោះត្រង់នឹងបើសិនជាយីអំពីសត្វឆ្កែសត្វអីចឹងណាកូនណាចាឆ្មាខ្លះក៏ត្រង់ដែរកូនដូចឆ្មាតែអ្នកគ្រូល្អល្អសំអីចាបន្តទៀតកូនស្ដីបញ្ចប់គឺមានការវិតម្លៃនិងមនោចេតនារបស់អ្នកចំពោះសត្វបង្ហាញពីអារម្មណ៍មនោចេតនារបស់កូនចំពោះសត្វដែលកូនចិញ្ចឹមចាអរគុណចាងកូនទាំងអស់គ្នាអញ្ចឹងតាក់ទងជាមួយនឹងការពណ៌នាការសរសេរតែងស្ដីពណ៌នាអំពីសត្វតើកូនច្បាស់ទាំងអស់គ្នាហើយឬនៅច្បាស់នៅកូនប្រសិនបើមិនតាន់ច្បាស់ទេកូនអាចធ្វើកត់ណាកត់ខ្លឹមសារនឹងចូលក្នុងសៀវភៅរបស់កូនចាហើយអានចុះអានឡើងនៅកូនណាចាហើយដូចអ្នកគ្រូប្រាប់អញ្ចឹងកន្លែងតួស្អី3ចំណុចនេះមិនទៀមទាឲ្យយើងទៅសេគ្រប់ចំណុចទាំងអស់ទេតែយើងអាចបញ្ចូលទៅបានឲ្យដឹងថាអាណាកន្លែងណាខ្លះចំណុចណាខ្លះគេឲ្យឈ្មោះថាសន្តានរៀងរើរូបរាងកន្លែងណាឲ្យឈ្មោះថាលក្ខណៈសម្បត្តិកន្លែងណាឲ្យឈ្មោះថាផលប្រយោជន៍ណាកូនណាចាអរគុណច្រើនទាំងអស់គ្នាអញ្ចឹងមករៀនយើងថ្ងៃនេះចាសំណេរសរសេរតែងសក្តីពណ៌នាពីសត្វចំណុចកនៅទំព័រទី150ចប់ហើយណាកូនណាចប់ហើយតែមុននឹងបញ្ចប់អ្នកគ្រូមានកិច្ចការផ្ទះជូនកូនធ្វើណាកូនចារៀននៅតាមនៅក្នុងថ្នាក់ក៏ដោយនៅតាមពីចម្ងាយក៏ដោយគឺមិនគ្រប់គ្រាន់ទេអញ្ចឹងត្រូវតែអីទៀតកូនត្រូវតែមានការហ្វឹកហាត់ធ្វើកិច្ចការផ្ទះហើយសូមកូនកូនទាំងអស់គ្នាយកកិច្ចការផ្ទះទៅធ្វើផងណាកូនណាចាយកកិច្ចការផ្ទះទៅធ្វើឲ្យបានជាប្រចាំគឺជាការហ្វឹកហាត់ណាកូនបើរៀនឲ្យទុកចោលគ្មានការអនុវត្តបន្ថែមគឺកូនមិនអាចរៀនពូកែបានទេណាកូនណាអញ្ចឹងកិច្ចការផ្ទះរបស់អ្នកគ្រូចូលសរសេរអត្ថបទខ្លីមួយពណ៌នាអំពីសត្វអ្វីមួយសុំដូរដាក់ចំតែម្ដងគឺពណ៌នាអំពីគោណាកូនណាក៏មានគោទាំងអស់គ្នាគិតមិនទៅបើអត់ចំគោផងអ្ហ៎ខ្ញុំអត់ចំគោផងឯគ្រូអញ្ចឹងតែមិនសរសេរគឺបន្ទុកកូនអត់បានទេណាចាអញ្ចឹងធ្វើម៉េចកូនត្រូវតែសរសេរណាកូនណាចាចិត្តទេនឹងមានទេលោកតាលោកយាយកូននៅស្រុកស្រែមានអត់
បងប្អូនកូនក្មួយក្នុងភូមិមានទេកូនចាឬមួយក៏អាចមើលតាមធ្វើការស្រាវជ្រាវទៅកូនប្រើប្រាស់ទូរស័ព្ទស្រាវជ្រាវទៅថាគោនឹងយ៉ាងម៉េចយ៉ាងម៉េចណាកូនណាហើយយើងយកមកនិយាយសង្ខេបខ្លួនឯងមកចាប្រយ័ត្នដល់ពេលដាក់ថាសត្វគោសិបដាក់មកវិញថាស្ដីអធិប្បាយខ្ញុំគ្មានសត្វគោទេអ្នកគ្រូចាអញ្ចឹងគ្រូឲ្យបន្ទុកប៉ុន្មានកូនអត់បានបន្ទុកទេណាកូនណាកូនអត់គោចឹងគ្រូក៏អត់បានឲ្យបន្ទុកកូនដែរអញ្ចឹងណាអញ្ចឹងកូនត្រូវតែសរសេរមកធ្វើការស្រាវជ្រាវមកកូនទូរស័ព្ទកូនវាយចូលពឹបសត្វគោចេញមកយើងអានយកជាគំនិតមកចាអានកិច្ចការផ្ទះមកអ្នកគ្រូកូនចាដែរអ្នកបានចិញ្ចឹមនេះចង់និយាយថាបើកូនបានចិញ្ចឹមបើសិនជាកូនមិនបានចិញ្ចឹមក៏កូនត្រូវតែសរសេរដែរដើម្បីយកបន្ទុកអូកូនអត់មានថាដែរបានចិញ្ចឹមស្រាប់ខ្ញុំអត់ចិញ្ចឹមផងខ្ញុំនៅទីក្រុងអ្នកគ្រូអត់ទេត្រូវតែសរសេរណាកូនណាមកកិច្ចការផ្ទះចូលសរសេរអត្ថបទខ្លីមួយពណ៌នីអំពីគោដែលអ្នកបានចិញ្ចឹមម្ដងទៀតកូនចូលសរសេរអត្ថបទខ្លីមួយពណ៌នីអំពីគោដែលអ្នកបានចិញ្ចឹមបញ្ជាក់ទោះបីជាខ្មោចជាកូនទាំងអស់គ្នាអត់មានគោចិញ្ចឹមក៏ដោយក៏ត្រូវតែសរសេរដែរអញ្ចឹងសរសេរមិនកើតបើសិនជាយើងអត់មានអត់មានបានចិញ្ចឹមផ្ទាល់ផងអញ្ចឹងកូនអាចមើលតាមរូបភាពទៅពណ៌នីតាមរូបភាពមកចារូបភាពគោហ៎ឬមិនអញ្ចឹងទេកូនអាចធ្វើការស្រាវជ្រាវទៅតាម Google មកប្រើទូរស័ព្ទកូនស្រាវជ្រាវទៅវាយមកដាក់អក្សរក្នុងហ្នឹងមិនវាយទូរស័ព្ទចោលណាកូនណាចាសរសេរអក្សរចូលថាសត្វគោចាហើយកូនអានអត្ថបទហ្នឹងហើយស្រង់យកចំណុចមកអមជាមួយរូបភាពមើលទៅហើយសរសេរចេញបានជាតែងសេចក្តីហើយដល់យោងទៅតាមគម្រោងតែងណាកូនណាយោងតាមគម្រោងតែងហ្នឹងផងអរគុណច្រើនទាំងអស់គ្នាដែលបានចូលរួមរៀនជាមួយអ្នកគ្រូនៅថ្ងៃនេះសូមកូនកុំភ្លេចយកកិច្ចការផ្ទះដែលរៀនពីចម្ងាយជាមួយអ្នកគ្រូទៅធ្វើណាកូនណាហើយកូនធ្វើកិច្ចការសញ្ញាកិច្ចការដែលលោកគ្រូអ្នកគ្រូរបស់កូនដាក់ឲ្យធ្វើតាមសាលារៀនចាកូនត្រូវជួយធ្វើកិច្ចការផ្ទះរបស់ពុកម្ដាយផងណាកូនចាហើយអ្វីដែលសំខាន់ខ្លាំងបំផុតសម្រាប់កូនគឺការថែរក្សាសុខភាពដើម្បីរៀនពូកែបានដើម្បីធ្វើកិច្ចការមួយបានច្បាស់លាស់តើតើកូនមានសុខភាពល្អណាកូនណាអញ្ចឹងដើម្បីមានសុខភាពល្អកូនត្រូវតែចូលរួមអនុវត្តក្បួនអនាម័យណាកូនទាំង3ប្រការគឺហូបស្អាតផឹកស្អាតនិងរស់នៅស្អាតជាពិសេសស្ដាប់ទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីការពារខ្លួនឯផុតពីជំងឺផ្សេងៗក៏ដូចជាជំងឺ Covid ចាលាងសម្អាតដៃដោយប្រើប្រាស់សាប៊ូនិងទឹកស្អាតប្រើប្រាស់អាល់កុលឬជែលលាងសម្អាតដៃចាកូនត្រូវពាក់ម៉ាស់ការពារខ្លួននៅពេលដែលកូនមានធុរៈចេញទៅក្រៅឬក្នុងករណីចាំបាច់អីទៀតកូនរក្សាគម្លាតណាកូនណាហើយពេលដែលកូនក្អកឬកណ្ដាស់ត្រូវខ្ទប់ផងហើយបើសិនជាឃើញអ្នកជិតខាងមានផ្ដាសាយការជំងឺផ្ដាសាយអញ្ចឹងកូនត្រូវការពារខ្លួនឯងផងណាកូនណាកុំព្យាយាមទៅជិតគេកូនត្រូវពាក់ម៉ាស់ការពារខ្លួនចាកុំភ្លេចណាលាងសម្អាតដៃជាប្រចាំកូនចាអរគុណច្រើនកូនទាំងអស់គ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនៅថ្ងៃនេះសង្ឃឹមថាកូនកូននឹងចេះច្បាស់អំពីការពណ៌នាពីសត្វណាកូនណាការពណ៌នាពីសត្វដែលអ្នកគ្រូបានបង្រៀននៅថ្ងៃនេះចាអញ្ចឹងអ្នកគ្រូអត់មានពីអីទេគ្រាន់តែជូនពរកូនទាំងអស់គ្នាឲ្យមានសុខភាពល្អមានសំណាងល្អណាកូនណាចាព្រមទាំងខ្លាយទៅជាក្មេងដែលរៀនពូកែគ្រប់គ្រប់គ្នាណាកូនអរគុណច្រើនកូនទាំងអស់គ្នាជម្រាបលា